សូមអញ្ជើញអង្គុយចុះអង្គជំរាបប្រកាសបន្តកិច្ចដំណើរការនីតិវិធីសមនាការហើយសូមអញ្ជើញតំណាងសហប្រតិញ្ញាអន្តរជាតិចង់មានបញ្ហាមានយោបល់អីទៅ Good morning. Good morning, Mr. President. មេធាវីការពារក្តីដូច្នេះហើយចំពោះមេធាវីសហប្រតិញ្ញាជាតិនោះក៏បានលើកឡើងបញ្ហានេះហើយយើងបាននិយាយជាមួយមេធាវីការពារក្តីគឺឲ្យមេធាវីការពារក្តីជួយបញ្ជាក់ជូនយើងខ្ញុំអំពីទំព័រឬក៏ចំណុចជាក់លាក់ដែលគាត់ចង់សរសេរនៅក្នុងសេចក្តីសន្និដ្ឋានបញ្ចប់របស់គាត់ដូច្នេះហើយយើងមិនបដិសេធនៅក្នុងការទទួលយកសៀវភៅដែលដាក់ជូនជាពិសានោះទេដូច្នេះហើយខ្ញុំគិតថាវាជាការយល់គ្នាខុសទេទៅលើចំណុចនឹងតាមពិតមិនមានការជំទាស់ គ្នាទៅលើចំណុចនឹងទេគ្រាន់តែឲ្យមេធាវីការពារក្តីជួយបញ្ជាក់ទៅលើទំព័រដែលគាត់នឹងដកស្រង់ដាក់ចូលក្នុងសេចក្តីសន្និដ្ឋានបញ្ចប់សូមអរគុណអញ្ជើញលោកមេធាវីហងសរុអាចបញ្ជាក់បានទេអំពីសំណុំពររបស់តំណាងសហប្រតិញ្ញាអន្តរជាតិដែលបានលើកឡើងអំពីនេះ J'entends qu'il s'agissait d'un simple malentendu et j'en prends acte. ខ្ញុំនឹងជូនព័ត៌មានទៅលើព័ត៌មានរឿងកន្លែងដែលខ្ញុំដកស្រង់ចេញពីសៀវភៅហើយខ្ញុំនឹងជម្រាបទៅខាងតំណាងសហប្រតិញ្ញាឲ្យបានជ្រាបទៅលើបញ្ហាហ្នឹងដើម្បីឲ្យមានការបកប្រែទៅលើផ្នែក ពាក់ព័ន្ធសូមអរគុណលោកប្រធានដើម្បីបញ្ជាក់បន្ថែមឲ្យបានច្បាស់នៅក្នុងការអនុវត្តដាក់ឯកសារតាមវិធានបែប87ចុច4ហើយនឹងការវេលានៃការកំណត់ឲ្យភាគីដាក់ឯកសារចុងក្រោយសម្រាប់ក្នុងកិច្ចដំណើរការក្នុងរឿងលេខ001នេះខ្ញុំសូមបង្គុលភារៈជូនទៅលោកជាក្រុមសង្កាត់ដើម្បីបញ្ជាក់ជូនភាគីឲ្យបានជ្រាបអំពីបញ្ហា ការអនុវត្តនៅវិធាន87ចុច4ហើយនឹងការកំណត់ពេលវេលាចុងក្រោយសម្រាប់ដាក់ភាពកំណត់ឲ្យភាគីដាក់ឯកសារនានាដែលខ្លួនប៉ុនប៉ងលើកឡើងដាក់ចំពោះមុខអង្គជំនុំជម្រះដែលឯកសារដែលនៅសេសសល់មិនទាន់បានលើកឡើងនោះសូមអញ្ជើញលោកជាក្រុមសង្កាត់ Oui, merci monsieur le président. Je crois que ce que la Chambre souhaite surtout faire, c'est rappeler un certain nombre de règles concernant la production au débat d'éléments nouveaux qui ne figurent pas au dossier et rappeler que la règle 87.4 dispose que la Chambre peut, à la demande d'une partie, notamment recevoir tout nouvel élément de preuve qu'elle estime utile à la manifestation de la vérité. Les parties sont tenues de motiver cette pareille demande et la Chambre doit se prononcer sur le bien fondé de celle-ci en appliquant les critères énoncés à l'alinéa 3 de la présente règle. À savoir, il faut que le document soit pertinent, qu'il n'ait pas un caractère répétitif, qu'il tende à établir un élément de preuve, ne soit pas interdit par la loi, qu'il ne soit pas destiné à prolonger la procédure ou autrement abusive. Voilà, donc c'est un simple rappel donc, que tout élément nouveau doit être la production de tout élément nouveau doit être faite au terme d'une demande motivée. La Chambre souhaiterait également que pouvoir examiner l'ensemble des demandes en même temps
ដែលបានតាមវេលាដើម្បីឲ្យយើងអាចពិនិត្យទៅលើសំណើទាំងអស់នោះនឹងឯកសារដែលបានដាក់ជូនដូច្នេះហើយទើបយើងឃើញមានចែងនៅក្នុងវិធានទេក្នុងរបស់យើងហើយនឹងតម្រូវឲ្យយើងដាក់ឯកសារទៅតាមវិធានទេក្នុងរបស់យើងយើងខ្ញុំនឹងធ្វើការពិនិត្យឯកសារទាំងអស់នោះទៅលើក្នុងពេលសមស្របដូច្នេះ ឯកសារទាំងអស់នោះទៅក្នុងពេលសមស្របដូច្នេះលិខិតរបស់លោកសាស្ត្រាចារ្យហងរីឃីងដែលស្នើសុំឲ្យអាននោះលិខិតនោះគឺជាលិខិតដែលបានដាក់ចូលទៅក្នុងជំនុំរឿងហើយហើយអង្គជំនុំជម្រះលោកស្តេចមិនបានពិចារណាថាឲ្យអាននៅលិខិតនោះទេមេធាវីការពារក្តីមានអាចមានឱកាសក្នុងការពិនិត្យនិងអានឯកសារទាំងអស់នោះហើយមានឱកាសក្នុងការដកស្រង់ខ្លឹមសារចេញពីសៀវភៅទាំងអស់នោះដាក់នៅក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួន ជាកិច្ចបន្តអង្គជំរះបន្តកិច្ចដំណើរការនីតិវិធីសួរចម្លើយជនជាប់ចោតពាក់ព័ន្ធជាមួយនឹងអត្តចរិតរបស់គាត់ដោយអង្គជំរះអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោតមកកាន់ឈើរៀងវងយកទេសដែលរៀបចំទុកសម្រាប់ជនជាប់ចោតនៅចំពោះមុខអង្គជំរះ ដោយហេតុនីតិវិធីនៃការសួរសំណួរការពីពេលមុនអំពីអត្តចរិតរបស់ជនជាប់ចោតនេះគឺដល់អង្គជំរះដែលមានលោកចក្រមសង្មាក់លវែងទីអ្នកសួរហើយដោយសារកាលនោះពេលវេលាអស់ទៅយើងមិនអាចបន្តដំណើរការនីតិវិធីសហគមន៍ការបានហើយសហគមន៍ការបន្តបន្តសុទ្ធតែអ្នកជំនាញដែលចាំបាច់ត្រូវបានត្រូវតែស្ដាប់ដូចជាការពីចម្ងាយ ដែលគាត់មានពេលវេលាកំណត់ជាក់លាក់ដូច្នេះយើងមិនអាចធ្វើចប់កាលនោះឥឡូវនេះអង្គជំរះប្រគល់វេទិកានេះទៅជាក្រុមសង្មាក់ដើម្បីបន្តសំណួរចំពោះជនជាប់ចោតអំពីអត្តចរិតរបស់គាត់ដែលលោកមិនទាន់បានសួរសូមជឿញ Oui, merci monsieur le président. Lors de mes questions, dernière question que j'avais posée à l'accusé, il était question de la violence, notamment de la violence politique. Et je voudrais aussi profiter de ce que nous a dit hier monsieur Marc Génard pour vous poser un certain nombre de questions concernant votre formation. Vous l'avez entendu hier, il a été beaucoup question de procès, et notamment de procès Moscou, effectué dans le cadre de régime communiste. Est-ce que vous avez informé de l'existence de ces procès? Qu'est-ce que vous en avez su? Est-ce que ça a fait partie de votre formation? Est-ce que vous en avez discuté? Procès de Moscou, procès de Prague, tout ça. Nous sommes dans le temps de nous faire ពេលដែលជជែកគ្នាជាមួយនឹងសុនសេនអំពីរឿងបកឈ្មោះបកតាមរយៈទូរស័ព្ទខ្ញុំឬសុនសេនក៏បញ្ជាក់ថា Manifest du Parti Communiste គឺនិវេទនៃបកកុម្មុយនីស្ត
mình men nị vết robot bắt bột lọc co tê nơi bề nâng cứ sông xe này dưới ông bí bắt bột lọc co đại Việt Nam đặt nhầm là gì đấy cứ trong trường hợp thả sông bay tại nị vết rồi bọc bạc của mình Campuchia nó có không tiếp từng đứa này trong trăm mà bọn mới chặn sập bầm bờ anh ta bọc nị vết nữa anh toàn bàn khơi để tiếp từng khơi được không sống nị chừng miếng là uống mạng gì ná còn ao không mà chấp bằng, và mang khai muốn đi, sao rộp máu, khi nhóm ắt đại lưu proces de Moscow, proces de Prague hay nâng manifest ในปฏิบัติคอมมิวนิสต์ไปจำนวนขยมเติบหนึ่งก่อสร้างครุ่นเจ้าคอมมิวนิสต์นู่ขมิ้นนะก็ย่อไอ้กระสานุมาอบรมขยมเตยEt est-ce que vous pourriez nous dire si vous avez été amené à lire des ouvrages de Staline, de Lénine, du Parti communiste français ou des ouvrages d'auteurs chinois, Mao Zedong, Liu Shaoqi ou d'autres. Qu'est-ce que vous avez été amené à étudier exactement ? ខ្ញុំសូមជម្រាបអំពីការអានរបស់ខ្ញុំជាដំណាក់ដូចតទៅនៅពេលដែលខ្ញុំបោះសៀវភៅ MCP គឺ Mathematics General ទៅគិនអញ្ចឹងខ្ញុំរើសយកសៀវភៅបដិវត្តន៍មករៀនសិភើបដិវត្តដែលខ្ញុំអានកាលដំបូងគឺសិភើមកពីស្រុកចិនដែលគេគូរូបផងហើយគេដាក់ចំណងជើងជាអសរបរាំងតិចតិចនោះក៏ប៉ុន្តែសិភើដែលខ្ញុំចាប់អារម្មណ៍ខ្ញុំទិញពីបណ្ណាគារយកមកមើលសិភើមួយឈ្មោះថាអ្វីអ្វីដើម្បីបកនិពន្ធដោយអ្នកនិពន្ធម្នាក់ឈ្មោះវូយុនទូគាត់គឺជាក្មេងម្នាក់កូនកម្មករនៅក្នុងតំបន់អណ្ដូងធ្យូងថ្មគាត់ចូលបដិវត្តដំបូងគាត់ទៅធ្វើការនៅខាងក្រសួងកណ្ដាលយុទ្ធឆាប់គាត់នៅក្នុងរោងជាងជួសជុលអាវុធដល់ថ្ងៃក្រោយមកគាត់ខំតាំងពីធ្វើបាយណែតមិនកើតរហូតដល់ធ្វើឡង់ក្រណាត់កើត
hay đợi cho mình trong cần lộ buộc này lộ buộc đạch đầy đạch ấy bạn ta bàn tập hiệp bàn là sao hiệp sự việc ai cất bàn trời tay tăng chia sa stra cha cùng nú ô sa hạ cam nơi mà hạ bạch lại mùi nhóm kịch thả bạn để bắt bà kỳ thôi chẳng khiếm thôi cả ớt đó cho mình chấp khiếm tới kỳ sát trái trà bình hơi tình tâm đi cái nhóm có bạn đôi khi bạn chụp được lúc chào cầm rồi mà hơi cứ khi bạn ăn sẽ phơi muối cho mà thả bạc thông bị chia tiết sản bị chia đại bà răng trong nông trường ghế đặt thả bằng xếp ế lê mong tế đó là phí lý philosophy đại nịp bồn lãng đòi bà răng mình ấy chứ mà the Pulitzer hãy bỏ bùm nực nóng edition social nế chỉ bằng hà muối tới bằng hà muối tiết khi nhóm dù sĩ phương máu dưới tông mà ăn cứ khi nhóm chấp ở rắm nâng sĩ phương muối để mình chấm nông chân thập bó chia thập tay thầm mây đàn lị bốn đôi máu dưới tông để khi nhóm này dưới sắp đây bí mắt để khi nhóm chấp ở rộm khăn dân kế chung lúc cháu cầm hơi cái thật khi miên cái sản nặng nào mới để ớt chả rất quan nặng tì để bà răng cái thật aucune conception sans emprunt de classe. Mình miền hơi bịa mùi tiết robot mai cho tông để không bình chất cứ thả sẽ cắt đi sân hai hà bà chìa chôn bất bà cót cứ trừ bà cót là tập hiếp bà đạch cá cứ trừ bà cót là tập hiếp ạ nó bắt bà đạch cá từ ơi bà nạ thôn การอนุวัติรายการในขนมปีเตอร์ปฏิทำไมคือตรึกอนุวัติเลยเจ้าลุ้ยคือตรึกอนุวัติเลยเจ้าพลันคือตรึกอนุวัติเลยเนี่ยเนี่ยลดผมพลันหายนักอักนวัตเตอร์เลอเนี่ยรกซีจองกาเดลฮอตเชียมกี
ដូច្នេះខ្ញុំយល់ថាទ្រឹស្ដីនេះអនុវត្តកើតឯចំណាយពេលនោះខ្ញុំសូមនិយាយដោយត្រង់យកខ្ញុំមើលទៅសារិតីក្រីជាងអនុវត្តមិនកើត ដូច្នេះខ្ញុំយល់ថាអូសេចក្តីស្រឡាញ់បែបនេះអនុវត្តទៅមិនកើតទេមានតែសេចក្តីស្រឡាញ់បែបមកទៅតង់ទេដែលអនុវត្តទៅកើតខ្ញុំសូមជម្រាបបញ្ជាក់លោកចៅក្រុមថាខ្ញុំក៏បានមើលស្នាដៃកងធីខ្លះដែរខ្ញុំគិតថាធ្វើតាមកងធីមិនកើត គាត់ជាមនុស្សពាក់កណ្ដាលមនុស្សពាក់កណ្ដាលអតិទេពអញ្ចឹងខ្ញុំគ្រប់កងធីដែរខ្ញុំធ្វើអាក្រង់ឌីសឺម៉ង់អាក្រូរូបគាត់ទុកនៅផ្ទះ ហើយដល់ក្រោយមកខ្ញុំនៅជាប់ចិត្តទ្រឹស្ដីមកកតុងនឹងជាងគេនេះខ្ញុំនិយាយមុនឆ្នាំ 1970 ដល់ឆ្នាំ 1970 ខ្ញុំជាប់គុក ខ្ញុំ ទិញ បាន សៀវភៅ 1 ខ្ញុំ ទិញ បាន សៀវភៅ 1 សៀវភៅ នោះ មាន ចំណង ជើង ថា ជា ខ្ញុំ និយាយ ជា បារាំង Écrit philosophique 4 écrit philosophique de Mao Zedong អត្ថបទ សរសេរ ទស្សនៈ វិទូ របស់ ម៉ៅ សេតុង ក្នុង នោះ មាន អត្ថបទ 4 ក៏ សរសេរ អំពី ទំនាស់ ជា អត្ថបទ 1 បរង្គៈ គិតថា apropos de la contradiction ហើយអត្ថបទទី 2 របស់គាត់គាត់សរសេរចំណងជើងជាបរង្គំនិយាយជាបរង្គំ De la juste contradiction au sein du peuple អត្ថបទទី 3 របស់គាត់ខ្ញុំសូមនិយាយចំណងជើងជាភាសាបរង្គំដែរ apropos de la pratique ហើយអត្ថបទទី 4 ខ្លីជាងគេបំផុត ចំណងជើងជាភាសាបារាំងថា Du gen le desiste តើគំនិតត្រឹមត្រូវចេញមកពីណា បាទ ខ្ញុំមើល ខ្ញុំរៀននៅក្នុងគុកធំ ខ្ញុំរៀនអានឹង ខ្ញុំចេញពីគុកធំទៅ ខ្ញុំអត់មានបានពលសភើមកកតុងអីទៀតទេគឺរៀនឯកសារប៉ាក់
នៅក្នុងឆ្នាំ1976ខ្ញុំបានគេឲ្យសភើមួយដែលមានចំណងជើងថាលើលេនីនីសមដែលស្តាលីនគាត់និពន្ធឡើងដែលបោះពុំនៅស្រុកចិនដោយបណ្ណាគារគូស៊ីឈូទៀងខ្ញុំមើលបានតិចណាស់បាន2-3ទំព័រប៉ុណ្ណឹងព្រោះអត់មានពេលដូច្នេះនិយាយអំពីការរៀនសូត្ររបស់ខ្ញុំទ្រឹស្ដីដែលមកពីចិនជាភាគច្រើនបន្ទាប់ពីឯកសារបកកុម្មុយនីសកម្ពុជាខ្ញុំសូមសរុបជូនអំពីការរៀនសូត្ររបស់ខ្ញុំប៉ុណ្ណេះBien, je crois qu'on a suffisamment d'éléments maintenant pour comprendre votre formation. Je voudrais passer à un autre sujet qui concerne vos relations avec votre famille. Vous nous avez expliqué que les enfants dans une famille révolutionnaire n'appartenaient pas à leurs parents, mais qu'ils appartenaient à l'encart. Alors, j'aimerais que vous nous décriviez si cela correspondait à votre réalité, à ce que vous viviez, tant vous par rapport à vos propres parents, à vos propres parents, que vous par rapport à vos propres enfants. Est-ce que vous appliquiez ces principes dans vos relations familiales? Est-ce que vous aviez changé le mode de relation que vous aviez avec vos parents, par exemple?បានផ្លាស់ប្ដូរពីទំនាក់ទំនងប្រស័យតាក់ទងទៅនឹងឪពុកម្ដាយរបស់លោកដែរឬទេជំរាបប្រសាទលោកចៅក្រមចិត្តគំនិតវាត្រូវតែបត់ទៅតាមលក្ខខណ្ឌសម្ភារៈសម្ភារៈវាកើតមុនចិត្តគំនិតវាកើតក្រោយសម្ភារៈបានគេហៅថាឡាម៉ាត់ជាប៉ះពាក្យបារាំងគេនិយាយថាឡាសែឡាម៉ាត់ជាគេដឹកទាំងមានរេស្ព្រីគឺជាសម្ភារៈជាអ្នកកំណត់នៅចិត្តគំនិតសម្ភារៈវាកើតហើយខ្ញុំចូលបដិវត្តខ្ញុំត្រូវចាត់ទុកមាតាបិតាខ្ញុំថាជាបុគ្គលម្នាក់ជាគ្រួសារមួយដែលជាកម្មសិទ្ធិរបស់បកដូច្នេះហើយបានជាប្រាក់ខែខ្ញុំ7,000ខ្ញុំអត់មានបានជូនមាតាបិតាខ្ញុំមកគ្រប់ទេខ្ញុំជូនបដិវត្តជាង5,700ខ្ញុំទុកតែ1,500ទេខ្ញុំចង់ឲ្យមាតាបិតាខ្ញុំលោកស្រឡាញ់បដិវត្តលោកចូលរួមធ្វើបដិវត្តខ្ញុំចង់ឲ្យប្អូនស្រីខ្ញុំទាំង4នាក់ច
chôn phơi bạn được bắt sang lành bạn bắt đôi khi tại khi nhom miên cô cầm nát chấp bằng không nhẹ ná ao thôi tam cầm nát không tê chẳng ở kịp nhẹ rồi lực đó mà côn không có được cho nó được khi bàn chìm liệp ông sạp bàn ca thay buồn hơi côn khiếm cứ chia côn rồi bỏ ông cả trong thân thân nó biết đám bấy bầm ra bạc đi vật nếu chìa cô gặp nước bọc không cả nụ tình tâm nít xong xong anh nhắn chìm rịp bình chạy chung lúc cho gặp thả biết một nốt đen là dây thả côn chìa côn rồi bỏ ông cá côn trai rì ca ông bì mai ư chung ông cá khi mình đại lưu khi mình đại lưu sau đó mọc quýnh khi nhóm chỗ thư bạc để vắt vì chỉ lại khăn xâm phí đẹp mùi chất cầm nít khi nhóm chẳng ai bóng tàu cố không từng mua sẵn lãnh bạc để vắt đáy chia lại khăn khăn cầm nít để cho miền bất cả lọc Donc vous nous avez expliqué que vous étiez l'aîné d'une fratrie de 5 enfants et vous venez d'expliquer que vous aviez voulu que votre famille, tout le monde adhère à la révolution. Est-ce que vous pouvez nous dire combien de personnes dans votre famille, mais aussi parmi vos beaux-frères, ou également dans votre belle famille, c'est-à-dire la famille de votre épouse, combien de personnes autour de vous sont décédées durant la période du Kampuchea démocratique ou dans les suites, je dirais, de cette période? Est-ce que vous pouvez nous faire un petit peu le décompte? អរគុណលោកចៅក្រុងនាយបានលើកបញ្ហានេះបងប្អូនខ្ញុំម្នាក់ប្អូនថ្លៃមកស្លាប់នៅមន្ទីរស.21ឈ្មោះកៅលីថងហួតមានឈ្មោះនៅក្នុងបញ្ជី S21 Prisoner List ឯចំណែកប្អូនថ្លៃខ្ញុំមួយទៀតបងប្អូនក៏ឲ្យគេលួចចាំហើយយកទៅសម្ងាត់មិនឲ្យខ្ញុំដឹងឈ្មោះសៀបសខនដូច្នេះក្នុងរយៈកាលពីឆ្នាំ 1975 ដល់ ឆ្នាំ 1979 ខ្ញុំអស់ប្អូនថ្លៃ 2នាក់ ចំណែកខាងគ្រួសារខ្ញុំវិញខាងប្រពន្ធខ្ញុំមានបងប្រុសម្នាក់ឈ្មោះជួបត្រូវសាក់បួនហេងដៃជើងលន់នល់សម្លាប់តាំងឆ្នាំ1968
ពួកលន់នោះចាប់ពួកនៅលេងភ្លេងខ្មែរពួកលន់នោះចាប់ពួកនៅលេងភ្លេងខ្មែរ 7 ខែ Sok kumpong telaj, kait kumpong cenang. Nih ke som benjak cun pernah, ai jam naik kerawi dapam kerawi pempel niak kara, maupun pembun rojat sepembun, neperot. ស្លាប់ប្អូនថ្លៃខ្ញុំម្នាក់ទៀតប្អូនថ្លៃប្រុសខ្ញុំម្នាក់ទៀតប្អូនថ្លៃប្រុសខ្ញុំម្នាក់ក៏ស្លាប់ប្អូនស្រីខ្ញុំពីរនាក់ក៏ស្លាប់ហើយក្មួយខ្ញុំប្រុសស្រីក៏មួយនាក់ក៏ស្លាប់ រួមទាំងអស់រួមទាំងប្រពន្ធមិត្តប៉ុនផងរួមទាំងប្រពន្ធបងមកម៉ៃផងកូនមិត្តប៉ុនផងកូនបងមកម៉ៃផងធ្វើឲ្យខ្ញុំក្បុកមេត្តានាក្នុងចិត្តក្រៃលែងខ្ញុំសូមបញ្ចប់អំពីសោកនាដកម្មដែលកើតមាននៅចំពោះគ្រួសារខ្ញុំប៉ុណ្ណេះ Pour essayer de résumer ce que vous venez nous dire, vous nous dites, vous avez parlé tout d'abord de deux beaux-frères, Kaoli et Sieps Sakhorn. Ce sont deux maris de vos sœurs ou ce sont des frères de votre épouse? ជាជំរាបសួរលោកកៅក្រមសៀបសាខ្លៃខាងប្រពន្ធលោកនោះជាប្តីរបស់ប្អូនស្រីខ្ញុំប្អូនស្រីនេះកើតបន្ទប់ខ្ញុំឯចំណាយកៅលីថងហួតជាប្តីរបស់ប្អូនស្រីខ្ញុំទី 2 ដូច្នេះរាប់ពីខ្ញុំទៅវាគឺទី3ទី3ហើយហើយនៅពេលរត់នេះងប់ប្តីរបស់ប្អូនស្រីខ្ញុំម្នាក់ទៀតឈ្មោះពេជ្រជាប្អូនស្រីទី3របស់ខ្ញុំ បើរាប់ពីខ្ញុំតដល់ប្អូនស្រីនេះគឺវាជាទី 4 ដោយឡែកបងជួបជាបងទី 2របស់ប្រពន្ធខ្ញុំដែលស្លាប់នៅក្នុងឃុំពីម
Alors, vos beaux-frères, Kaoli Tung Hout et Siep Sak Horn, ils avaient embrassé la cause révolutionnaire. C'était des révolutionnaires Khmer Rouge. Qu'est-ce que vous pouvez nous en dire? Pourquoi ont-ils été exécutés? Pourquoi votre beau-frère a-t-il été envoyé à S21? Et qu'est-ce que ça vous a posé éventuellement comme problème? ចូលបដិវត្តន៍នៅឆ្នាំ 1970 គឺក្រោយរដ្ឋប្រហារដល់ក្រោយមកវាបានចូលបកកៅលីធំហួតវាធ្វើការនៅមន្ទីរសន្តិបាលតំបន់កំពង់ធំ ដល់ក្នុងរវាងឆ្នាំ 1977 ខ្ញុំចាំមិនច្បាស់ទេស្រាប់តែឃើញសម្បត្តិមួយវាលួចផ្ញើមកខ្ញុំដោយសម្ងាត់ខ្ញុំបានសម្បត្តិនេះខ្ញុំរាយការណ៍សម្បត្តិនឹងទៅជូនសុនសេនភ្លាម បន្តមក 3 ថ្ងៃខ្ញុំឃើញប្អូនថ្លៃខ្ញុំប្អូនស្រីខ្ញុំបង្កើតហើយនឹងកូនប្រុសវា 2 នាក់មកដល់ផ្ទះខ្ញុំក៏ຕົកទៅ មិនបន្តមកមួយថ្ងៃបន្តមកនោះ សំសេនហុចសម្បត្តិមកបង្ហាញខ្ញុំហើយប្រាប់ថាប្អូនមកដល់ទុកទៅទុកអវ័នដូចជាមួយនឹងទៅសម្បត្តិដែលសំសេនមកបង្ហាញមកខ្ញុំនឹងមានសម្បត្តិបងពកគឺកែពកលេខាភូមិភាកណ្ដាលនឹង បងប្អូនកត់សរសេរថាខ្ញុំទើបតែនឹងដឹងថាកៅលីធំហួតនេះគឺជាប្អូនថ្លៃរបស់ដូចឥឡូវនេះខ្ញុំសូមបកលជូនអង្គការ គឺនៅឈ្មោះកៅលីធំហួតប្រពន្ធនឹងកូនខ្ញុំក៏ទុកប្អូនថ្លៃហើយនឹងប្អូនបង្កើតដោយអត់ហ៊ានប្រើចិត្តតាំងឲ្យធ្វើអីទេ បន្តមកប្រហែលជា 2-3 ខែ សំសេនក៏ប្រាប់ឈ្មោះកៅលីធំហួតនេះបងនួនក៏ឲ្យសួរចម្លើយទៅខ្ញុំដឹងថាគេឲ្យខ្ញុំចាប់ប្អូនថ្លៃខ្ញុំដាក់ ខ្នោះវាយសួរចម្លើយហើយកុំតែចោលតែខ្ញុំមិនធ្វើអញ្ចឹងខ្ញុំឲ្យវាទៅសេចម្លើយធម្មតាដោយមិនដាក់ខ្នោះ
khom hoch chamlai nung chun tae khang lue tam riya son sen praman thngai krom ma tiet son sen chliet okas sdai oy khom nau pel chuk khnia tam turusap ka tha kroh thnak na na doch đèo tăng luôn chỉ muốn mình nhận cái đáy này tăng luôn chỉ muốn mình nhận ta miền này thả mạch bà sân chỉ nhầm bài vĩnh nhầm sông như vậy thả sơ công si đi ra phía cả ai tăng ăn nấm ai trái đấm rờ nếu chỉ sầm đây sầm sen được cả sầm đây ở nhầm ở miền một thân nạp hiệp khuôn ấy cứ chia cả cru thân nạp nè nhầm có mình thừa muộn đã coi mà à cái ly thông hôn đi thua cả khóc công tràn tiết khiêm trong mặt bàn khiêm thạc bởi tốt nghĩa xuống xuống có thạc tăng nhóm ngọc ốc mà bụi nhóm có ai cái chạp vía đặt nó quay xuống trong lời tới hai hai phụ ôn bằng cách mà bạp nế chúm bố bà nhà cao ly thông hồn khiêm xong bình chạy chung bê lê bà này Alors, j'aimerais comprendre un peu mieux cette histoire, parce que pour l'instant, ce n'est pas très clair pour moi. Votre beau-frère travaillait pour un bureau du Santébal. Quelle était sa position exacte? Qu'est-ce qu'il faisait? Il était directeur d'un centre de sécurité? Il était en charge? Il avait des responsabilités particulières dans un centre de sécurité? Et pourquoi vous a-t-il écrit? Qu'est-ce qu'il vous écrivait? Qu'est-ce qu'il est venu vous demander quand il est venu vous voir avec votre sœur et ses enfants? កៅលីថងហួតនេះជាអនុប្រធាននៃមន្ទីរសន្តិបាលកំពង់ធំសម្បត្តិដែលវាសរសេរមកឲ្យខ្ញុំគឺវាសរសេរនៅពេលដែលគេចាប់វាដាក់គុកនៅកំពង់ធំរួចទៅហើយហើយវាផ្ញើសម្បត្តិនេះមកខ្ញុំដំបងតាមអ្នកយាមគុករបស់វានឹងឯងហើយឲ្យយកមកឲ្យខ្ញុំតាមរយៈក្រសួងធម្មពលបុគ្គលិកក្រសួងធម្មពលប្រកសុងធម្មពលគេពង្រាយបុគ្គលិកគេពីកពីពេញប្រទេសហើយក្រសួងធម្មពលនេះគេឲ្យទៅមេគេហុចមកឲ្យខ្ញុំPourquoi votre beau-frère? Pourquoi votre beau-frère a-t-il été arrêté?Qu'est-ce qu'on lui reprochait? Bon, on t'lai proh robos lok trou ban ke chap khluon ta kot ban poprot kamhos avay rư ko mien panha avay. Chum ne prasan lok chau kram khum ot hien daing dal su me, hai ko mon ban su vie dai. Hai ptol khluon vie ko khum ot ban su daing dal dai.
Alors, que vous demandez votre beau-frère dans cette lettre? Qu'est-ce qu'il vous disait? Qu'est-ce qu'il vous demandait? សំអោយលោកជួយអ្វីឬក៏ប្រាប់លោកអំពីរឿងអីខ្លះនៅក្នុងសម្បត្តិនោះសម្បត្តិនេះវារាយការណ៍ប្រាប់ខ្ញុំថាខ្ញុំត្រូវគេចាប់ដាក់មន្ទីរនគរបាលហើយហើយកំពុងតែមានជំងឺរាគមួលផងសូមបងជ្រាបជាព័ត៌មាន Alors, votre beau-frère est arrêté, il est détenu dans un bureau de la police. Et si j'ai bien compris, vous voyez arriver votre beau-frère avec votre sœur et leurs enfants. Ils arrivent libres ou ils arrivent détenus? លោកនឹងតើគេជាអ្នកមានសេរីភាពគេដោះលែងហើយឬក៏នៅក្នុងការឃុំខ្លួនរបស់គេនៅឡើយទេ ខ្ញុំរៀបប្រសាសន៍លោកចៅក្រមវាមកដល់ពេលប្រលប់ហើយម៉ោង 6ជាង ប្អូនខ្ញុំមកស្រែកបងអើខ្ញុំមកដល់ហើយបំពកឲ្យខ្ញុំមកអំពកឲ្យខ្ញុំមក Donc ils arrivent chez vous libres en pensant y trouver refuge. Ils pensent trouver refuge chez vous. Et si j'ai bien compris ce que vous avez dit tout à l'heure, dès leur arrivée, vous avez signalé cette situation à Sonsen. Qu'est-ce qui vous obligeait à faire une telle démarche? Đội mình tục cần lại nâng chứ cần lại lẽ luôn đi. Khi nghĩa chưa thả bắt ôi mà nói chứ mình nâng chung vinh. Nếch chứ bánh hà mùi, ai chung này bánh hà tí bí không xong mình dạ thả. Khăn nông tí bắt. เรื่องไอ้ก็ดอยิงกัดตกอย่างไม่ก็ดอยตระเรียกาปรับเมย์เอาเมย์ดอสไรด้วยฉะนั้นเข้มบันตัวสมบัติพี่ป้อนขยมเธอได้กาอ้อมมุ้ยลิขิตอ้อมมุ้ยจุนตั้งเมย์ขยมเอากัดดอสไรเอากัดเฉียบเมย์เอากัดดอสไรเอากัดเฉียบ Par cette démarche, est-ce que vous aviez la sensation que vous pouviez aggraver la situation de beau-frère ou est-ce que vous pensiez que vous alliez l'améliorer ou bien est-ce que ça vous était indifférent? ជាសាច់ជាឈាមកាត់អត់ដាច់ទេហើយការខុសឆ្គងរបស់ប្អូនមិនដឹងជាស្អីផងខ្ញុំមិននៅបង្ើកន្តើយទេក៏ប៉ុន្តែវិធីដែលយើងខ្ញុំអាចដោះស្រាយបាន មានតែប៉ុណ្្នឹងរៀបការឲ្យមេជ្រាបថាឥឡូវប្អូនថ្លៃវាបានទៅសេះសម្បត់មកអញ្ចេះឥឡូវខ្ញុំសុំជូនសម្បត់នេះជូនបងសូមបងជ្រាបជាព័ត៌មាន
vous recevez une lettre de votre beau-frère. Pour vous, c'est quoi? C'est un appel au secours. Il vous dit, je suis dans une situation difficile, je suis détenu. Vous, vous ne savez pas pourquoi il est détenu. Et tout ce que vous faites, ce qui vous paraît le plus normal, c'est de signaler cette situation à vos supérieurs. Vous en déduisez quoi? Que aujourd'hui, avec le recul, តើលោកសន្និដ្ឋានយ៉ាងម៉េចពីលិខិតរបស់ប្អូនថ្លៃប្រុសរបស់លោកនោះជំរាបប្រសាសន៍លោកចៅក្រមបកជនម្នាក់ម្នាក់អត់មានសិទ្ធិអីទៅតវ៉ានឹងខាងលើមិនបានចាប់បុគ្គលនេះទេនេះជាក្រិតក្រមធម្មតា ទុកវេទនាវាធ្លាក់មកដល់គ្រួសារខ្ញុំហើយខ្ញុំត្រូវតែដោះស្រាយមានតែខ្ញុំទេជាបង្គោលគ្រួសារដែលមានលទ្ធភាពដោះស្រាយបញ្ហានេះហើយវិធីដោះស្រាយមានតែប៉ុណ្ណឹងគឺខ្ចប់សម្បត្តិវាហើយនឹងសម្បត្តិខ្ញុំរាយការណ៍ជូនមេឲ្យមេជ្រាប Alors, j'aimerais, parce que tout, pour moi, c'est toujours pas clair, savoir pourquoi votre beau-frère finalement a été arrêté, pourquoi il a été torturé, vous avez dit qu'il a été torturé, et pourquoi il est mort. Qu'est-ce qu'il avait fait aux yeux du parti qui méritait ce traitement? ជំរាបប្រសាសន៍លោកចៅក្រមសេចក្តីសម្រេចរបស់បកមានអំណាចណាស់មិនអាចអ្នកណាទុកបានទេបងពកគឺកែពកគាត់ជាលេខាភូមិភាគកណ្ដាល គាត់មានសិទ្ធិសម្រេចចាប់អ្នកណាទុកអ្នកណាឲ្យអ្នកណារស់អ្នកណាស្លាប់សេចក្តីសម្រេចចិត្តថ្ងៃ 30 មីនា 1976 ជាភ័ស្តុតាងស្រាប់ខ្ញុំជាបកជនធម្មតាអត់មានសិទ្ធិតវ៉ាទេ សំសេនឬក៏ប៉ុលពតនិយាយឲ្យចំទៅទៀតប៉ុលពតក៏មិនឲ្យកែពុកបាក់មុខក្នុងរឿងសម្រាប់បញ្ហាមួយនឹងដែរនិយមដែលប៉ុលពតប្រកល់ឲ្យកែពុកគឺនិយមថ្ងៃ 30 មីនា 1976 នេះ សូមបញ្ជាក់ថាសេចក្តីសម្រេចថ្ងៃ 30 មីនា 1976 នេះ វាជានិយមដែលបារាំងគេហៅថាឡាណមដូច្នេះកែពកគេមានសិទ្ធិសម្រេចប៉ុលពតប្រកល់សិទ្ធិឲ្យគេសម្រេចកែពក
miền sứt sầm ách Pol Pot ắt hiền thứ ấy ở cái khnọ chặt rồi có cái tờ chặt tiếp phần này riêng ní phần này riêng ní Pol Pot luôn ấy bốc lên ở cái rồi thay Voilà, je crois qu'on va arrêter là, Monsieur le Président, je crois qu'il est temps de faire une pause. Nous reprendrons éventuellement ultérieurement cet interrogatoire. Mui kalah, yang cabang to ramaka ni tetapi samaka rabah yang tiad. Anuraya menti kumkang, ainom cintap caw terkan bentuk rencam, ainom kuat makan sah samaka wing dari sini, ban mon mau mui dengan sah terbenti. Som jengkal jauh.